ខ្លួនខ្ញុំអើយសែនកំសត់តស៊ូប្រឹងរត់ផុតពីព្រានគេតាមប្រហារយ៉ាងបំពេញបះលើអ្នកមានធម៌សប្បុរសគេថ្នាក់គេថ្នមបីបំខ្ញុំដាក់ថ្នាំស្អិតស្អំឥតមានខ្ចោះជួយស្រង់ជីវិតឲ្យខ្ញុំរស់គន់គេសែនខ្ពស់ហួសបរណីរាល់ថ្ងៃគេតែងមករកខ្ញុំមានចំនៃនំសពគ្រប់គ្រាខ្ញុំដឹកដល់គេទ្រូងកំព្រារស់រែងវេទនាក្នុងព្រឹកព្រៃបងមកដល់ហើយណាស្រស់ពីសេយជូកែវចរណៃទទួលរៀមរាបងដឹងរឿងពិតថាស្រងជីវាជាទេពធីតាកណ្ដុលសណែនាងកំឡងសម្រាលអស់អើយកយគុនជាប់ណែសំផងបបដល់បងកំព្រាចង់រួមវាសនានឹងកែវចរណៃមកពិនជាស្មងស្មាក់លើឬបងចង